ាទជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូខ្លីមួយដែលក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកជូនពុកម៉ែបងប្អូនអ្នកគ្នាអំពីរបៀបមើលឡាន Lexus AX330 ឬក៏ 400H សម្រាប់ឡានដែលកាត់តគេអញ្ចឹង Lexus 400H ឬក៏ 330 ខ្ញុំជំរាបជូនពុកម៉ែបងប្អូនថាសបោណាសម្រាប់កាត់តអូខេហើយបានជាសបោដោយសារសម័យមុនឡាន 400H 330ហ្នឹងគឺហាងឆេងវាតម្លៃជិត 40,000 បងប្អូន 30,000 ជាងអញ្ចឹងគឺថ្លៃហើយមានណាគឺសបោមានណាបលិទ្ធហានជិះច្រើនហើយសបោទៅដោយឡានកាត់តច្រើនអូខេអញ្ចឹងឥឡូវនេះហាងឆេងរបស់វាគឺត្រូវបានធ្លាក់សឹកចុះមកនៅក្រោម 30,000 បងប្អូនសាក់លេខហើយអញ្ចឹងមានណាត្រឹម20ដូចឥឡូវនេះខ្ញុំបងប្រុសម្នាក់កក់ហ្នឹងគឺតម្លៃតែ 24,800 ទេអញ្ចឹងលក់ជូនគាត់ហ្នឹងអញ្ចឹងគឺបើពីមុនវិញតែញ៉ាត់បានទេបងប្អូនចង់ជី 400H នេះមានណាបើកាន់លុយមានណាអត់មានលុយត្រឹម35-36ទេបងប្អូនតែញ400H មិនបានជីហេបើ330មិនក៏ខ្ទង់32-33អីដែរទៅប៉ុន្តែឥឡូវនេះបងប្អូនមើលទៅឡានស្អាតស្អាតហើយគឺហាងឆេងវាគឺនៅត្រឹម 20,000 ស្ដើងបងប្អូនទៅ23 24 25 26ទៅតាមឆ្នាំតាម option វាយ៉ាងទៅអញ្ចឹងគឺបងប្អូនទិញបានស្អាតជីហើយប៉ុន្តែបងប្អូនត្រូវប្រយ័ត្នព្រោះឡានសេរីហ្នឹងខ្ញុំជម្រាបជូនថា 400H ហើយ 330 គឺសបោទៅដោយឡានកាត់តនិងឡានកឡាប់ប៉ុន្តែឥឡូវនេះគឺខ្ញុំនឹងចែករំលែកជូនពុកម៉ែបងប្អូនមើលកាត់តផងមើលកឡាប់ផងហើយបទពិសោធន៍ខ្ញុំផ្ទាល់ទៀតឯគេឡានខ្ញុំអត់បានទិញឡានកាត់តមកឯងប៉ុន្តែគឺនៅពេលដែលខ្ញុំអត់តន់ចេះមានជា channel YouTube ឬក៏ជា Facebook page ចែកម្លេះអញ្ចេះពេលហ្នឹងគឺខ្ញុំឆ្លងកាត់ឲ្យបងប្អូនគឺ330មួយគ្រឿងគឺខ្ញុំខាត់អស់ 10,000 ដុល្លារបងប្អូនហើយវានៅជាប់ជាមួយខ្ញុំអស់រយៈពេល1ឆ្នាំអញ្ចឹងណាអញ្ចឹងគឺជារឿងមួយដែលសោកស្ដាយមែនតើដោយសារតែខ្ញុំចាប់ផ្ដើមរកស៊ីអត់មានទៅដឹងថាត្រូវរៀនពីណាណាផងហ្នឹងមានដូចឥឡូវនេះខ្ញុំទទួលកូនសិស្សរៀនមើលឡានណាបងប្អូនទៅឥឡូវទទួលបាន3នាក់ហើយប៉ុន្តែមានបងប្អូនជាច្រើនទៀតចង់រៀនប៉ុន្តែខ្ញុំអត់ទាន់ទទួលដោយសារតែខ្ញុំអត់ទាន់មានពេលបងប្អូនលក់តឡានខ្លួនឯងឥឡូវតែងផងលក់ផងឥឡូវតែសិស្ស3នាក់ហ្នឹងរកពេលចង់ជួបក៏អត់ចង់បានផងហ្នឹងទៅដោយសារគ្រូឡាយដែររវល់តែងឡានហ្នឹងលក់ឡានខ្លួនឯងផងហើយខ្ញុំនេះបង្រៀនផ្សេងទៀតមិនបរិញ្ញាបត្រឡានទេតាមពិតខ្ញុំមិនគ្រូបរិញ្ញាបត្រឡានទេតាមពិតខ្ញុំអត់ចេះអីច្រើនជាងបងប្អូនទេតែដោយសារតែបទពិសោធន៍នៃការលក់ឡានរបស់ខ្ញុំច្រើនឆ្នាំមកទេបានខ្ញុំចេះហើយអាចបង្រៀនបានទេដោយសារតែខ្ញុំមានគ្រូកសលពាក់ព័ន្ធមួយគ្រូបង្រៀនស្រាប់ទៀតទៅអញ្ចឹងក៏បរិញ្ញាកូនសិស្សឆាប់យល់ឆាប់ចេះអញ្ចឹងទៅគេហើយខ្ញុំទទួលប៉ុន្តែប្រហែលជាដាច់ខែនឹងចុះអូខេខ្ញុំចប់ថ្នាក់របស់ខ្ញុំអូខេនៅសាកលវិទ្យាល័យទៅអញ្ចឹងគឺខ្ញុំមានពេលវេលាច្រើនខ្ញុំនឹងអាចទទួលសិស្សម្នាក់ពីរនាក់ទៀតដើម្បីបន្តដើម្បីស្នងពីខ្ញុំមានណាកុំឲ្យចំណេះដឹងដែលខ្ញុំចេះហើយវាបាត់បង់ទៅតាមខ្ញុំអញ្ចឹងណាអញ្ចឹងគឺខ្ញុំនឹងទទួលកូនសិស្សប៉ុន្តែគ្រាន់តែជំរាបជូនថាពួកម៉ែបងប្អូនដែលមានដំណងចង់រៀនជាមួយខ្ញុំតាក់ទងមកហ្នឹងអញ្ចឹងរងចាំបន្តិចអូខេអញ្ចឹងមានតែខ្ញុំសន្យាថាប្រហែលជាដាច់ខែហ្នឹងឥឡូវសល់ប្រហែលថ្ងៃទៀតច
ចឹងចាំបងប្អូនខលមកតនិកតនងមកគេខ្ញុំនឹងទទួលប៉ុន្តែបើជាទទួលមិនឲ្យលើសពី3នាក់ទេបងប្អូនទៅអញ្ចឹងគឺអ្នកណាអាចមានឧបនិស្ស័យជាមួយខ្ញុំមុនអាហ្នឹងគឺខ្ញុំទទួលមុនទៅហើយអ្នកអត់ទៀតចាំពេលក្រោយទៀតសិស្សរបស់ខ្ញុំមានសមត្ថភាពអាចទៅលក់ឡានឲ្យគេរលុយបានពេញឡានទំនើបបានជិះមានវេលានៅហើយខ្ញុំទទួលសិស្សបន្តទៀតអីគេអញ្ចឹងគឺខ្ញុំទទួលអីគេប៉ុន្តែគ្រាន់ថាទុកពេលបន្តិចអីគេហើយលេខទូរស័ព្ទខ្ញុំគឺ016 45 2456អញ្ចឹងបងប្អូនដែលមានបំណងចង់ចេះអំពីឡានមើលឡានបុកប៉ះកាត់តបដោពោច្រេះចង់ចេះទិញឡានលក់ឡានអីគេចង់មានជំនាញមួយច្បាស់លាស់ហ្នឹងបងប្អូនអាចតតុងមកគ្រូខណ្ឌធានបានខ្ញុំយកបទពិសោធន៍និងចំណេះដឹងនៃការលក់ឡានទិញឡានរបស់ខ្ញុំប្រមាណយកមកចែករំលែកជូនពុកម៉ែបងប្អូនហើយបំណងខ្ញុំគឺចង់ឲ្យកូនសិស្សរបស់ខ្ញុំហ្នឹងគឺមានបានដូចខ្ញុំដែរអញ្ចឹងហើយអញ្ចឹងអ្នកដែលមានអបនិស្ស័យជាមួយខ្ញុំនឹងអាចជួបនឹងអាចខ្លាយទៅជាកូនសិស្សខ្ញុំតែបើអត់ទេប្រហែលជាអត់បានអញ្ចឹងទៅឥឡូវមកមើលរបៀបមើលឡានកឡាប់ឬក៏កាត់តសម្រាប់ឡាន Lexus 330ឬក៏ 400X អញ្ចឹងបងប្អូនមកតាមឡានជាមួយខ្ញុំមកអញ្ចឹងគឺអត់ពិបាកអីបងប្អូនមកបើកទ្វារវាបងប្អូនត្រូវមើលឡានគេបងប្អូនត្រូវហ៊ានហែកប៉ុន្តែគ្រាន់តែហែកខ្ញុំជម្រាបជូនថាហែកអាវ៉ាន់កស៊ូនេះបងប្អូនកុំមិនគួរណាហែកដល់ចរក្រុមមកគេនេះទេប្រយ័ត្នបាក់របស់គេអញ្ចឹងម្ចាស់គេដេញវាយរត់មិនតាន់ទៅគេមកគឺបាក់ជើងបងប្អូនចេះតែហែកហែកចឹងតាមពិតបងប្អូនមើលតែមិនតិចទៅគឺដឹងឯឡាននឹងកឡាប់ឡាននឹងកាត់តអីមិនប្រហាក់មើលមិនចាំដល់ហែកដល់ចោក្រុមហ្នឹងចឹងខ្ញុំផ្ដាំឲ្យប្រាំទីថាខ្ញុំបង្រៀនឲ្យចេះហែកប៉ុន្តែអត់ឲ្យហែកឡានគេខ្ទេចអញ្ចឹងទេចឹងប្រយ័ត្នដល់សួរថាចេះមកពីណាចេះមកពីគ្រូខាន់យន្តធឿនគេរមមកខ្ញុំវាយខ្ញុំហ្មងខ្ញុំបង្រៀនឲ្យហែកអញ្ចឹងតែអត់ទេខ្ញុំបង្រៀនឲ្យពុកម៉ែបងប្អូនគឺអត់ឲ្យហែកដល់ចោក្រុមហ្នឹងទេកឡាប់វានៅលើនេះបងប្អូនមើលស្រួលនេះកាត់តអីតាមពិតវាកន្លែងវាកាត់តកាត់ណែវាកាត់កន្លែងនេះអញ្ចឹងទៅអញ្ចឹងគឺវាបន្លែងមកអញ្ចឹងបងប្អូនមិនពិបាកមើលទេបងប្អូនទាញទៅមកបន្តិចឥឡូវសម្រាប់ 400X 330បងប្អូនទៅទាញដូចខ្ញុំមកដៃតែមកខាងទាញមកអញ្ចឹងខ្ញុំបញ្ជាក់ហើយឥឡូវនេះចាប់ផ្ដើមវឹបបងប្អូនដឹងភ្លាមអញ្ចឹងសម្រាប់330 400X បងប្អូនទៅដឹងណាទាញកស៊ូនឹងមកវឹបអញ្ចឹងគឺពួកអស់ហ្នឹងប្រភេទឡានពីរប្រភេទហ្នឹងគឺវាត្រូវមានខ្លាញ់គោរបស់វាហ្នឹងតែម្ដងខ្មៅខ្វៅនេះបងប្អូនទៅហើយអញ្ចឹងខ្ញុំបញ្ជាក់ជូនណាសម្រាប់330ក៏ដោយ 400X ក៏ដោយប្រសិនបើបងប្អូនទៅមើលឡានគេហើយទាញតែកស៊ូហ្នឹងមកបន្តិចបងប្អូនឃើញរលងដូចបាឡែនចេះអូខេខ្ញុំប្រៀបធៀបឡានពីរឲ្យបងប្អូនមើលទៅបើសិនបងប្អូនចាប់ផ្ដើមទាញកស៊ូហ្នឹងវឹបបងប្អូនឃើញឡានហ្នឹងមានណានេះអត់មានជាប់នឹងសោះអូខេអញ្ចឹងបងប្អូនមកទាញបាឡែនខ្ញុំកាមេរ៉ាបាឡែនណាបងប្អូនទាញមកវឹបបងប្អូនមានឃើញជាប់ឯងអត់ឃើញឯងអញ្ចឹងឡាន2ហ្នឹងគឺអត់ដូចគ្នាទេសម្រាប់330សម្រាប់ 400X បងប្អូនត្រូវដឹងប្រសិនបើបងប្អូនទាញជាប់នឹងមកវឹបបងប្អូនអត់ឃើញមានអាកាវខ្មៅខ្មៅអាជាប់ខ្មៅខ្មៅខ្ញុំបញ្ជាក់ជូននឹងទេគឺបញ្ជាក់ថាឡានហ្នឹងបើមិនក្រឡាប់ក៏កាត់តដែរដោយសារគេធ្វើកន្លែងហ្នឹងអញ្ចឹងខ្ញុំជំរាបជូនបន្តិចនៅពេលដែល 400X ឬក៏ 330 ប្រសិនបើវាកន្លាប់ឲ្យគេធ្វើគឺបញ្ជាក់ថាអាហ្នឹងរបៀបនៃការធ្វើគឺគេត្រូវខាត់អាហ្នឹងរដល់សាច់ដែកខាត់ហើយបន្ទាប់មកគេបង្ហើរតំណប់ឲ្យអាកាយាវកាយាវអស់នេះគេចង់ធ្វើឡើងវិញគេយកអាសបកបិចឬក៏ក្របបន្ទុះក្របកុភ្លើងបងប្អូនសបកបន្ទុះក្របកុភ្លើង
គេយកមកដំទុះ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 មកឃើញកាយអញ្ចឹងដូចគ្នាហើយអញ្ចឹងមានណាបច្ចៈថាឡានហ្នឹងគឺក្លាប់ហើយតែបន្ទាប់មកក៏ស៊ូនឹងដាក់មកវិញអញ្ចឹងឡាននៅពេលដែលបងប្អូនគេខាត់ខាត់ចឹងអស់ហើយអញ្ចឹងអា 400X ឬក៏ 330 ហ្នឹងបងប្អូនឃើញរលោងអញ្ចឹងឲ្យតែហែកមកឃើញរលោងដូច Camry Balen ដូច Highlander អញ្ចឹងបងប្អូនត្រូវដឹងថាឡានហ្នឹងគឺមានបញ្ហាពីព្រោះពួក330ពួក 400X គឺកៅវាត្រូវតែមានតែម្ដងគ្រប់ឡានទាំងអស់បងប្អូនឲ្យតែទ្វារណាមួយបងប្អូនហែកទៅអត់ឃើញកៅនេះដូចខ្ញុំបច្ចៈបងប្អូនត្រូវដឹងថាឡានហ្នឹងបើមិនក្លាប់គេកាត់ហើយអញ្ចឹងគឺវាត្រូវមានអញ្ចឹងបងប្អូនឃើញទេតែបងប្អូនទៅហែក Highlander ទៅហែក Camry Balen ព្រោះអីចង់រស់អញ្ចឹងអត់ទេអញ្ចឹងគឺអត់រស់អញ្ចឹងទេអញ្ចឹងគឺវាអត់មានទេតែឥឡូវយើងមើលទៀតបងប្អូនទៅហែកអញ្ចឹងហើយបងប្អូនត្រូវដឹងទៀតក្នុងការហែកមើលវាកាត់មើលវាក្លាប់នឹងស្រួលទេបងប្អូននៅសាច់ដែកនឹងគឺវាមាន3ថ្នត់ទៅអញ្ចឹងសាច់ដែកកន្លែងនឹងខ្ញុំបញ្ជាក់ជូនបងប្អូនថាគឺវាមាន3ថ្នត់បងប្អូនមើលមកខ្ញុំប្រចាំងភ្លើងថាជីវៈមើលឯគេតោះអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាសាច់ដែកនឹងគឺវាមាន3ថ្នត់របស់វាជាបងប្អូនទៅហើយបងប្អូនឃើញស្នាមផ្សាណាមួយផ្ចិតមកគឺបញ្ជាក់ថាឡាននឹងគឺអាចកាត់ឬក៏ក្លាប់កន្លែងនឹងហ្នឹងនឹងចំណុចមួយទៀតបងប្អូនត្រូវដឹងថាឡានហ្នឹងប្រសិនបើគេបាញ់ថ្នាំហើយគេយកអាកស៊ូនេះមកដាក់វិញបងប្អូនអញ្ចឹងកស៊ូនឹងវាត្រូវរឹបបងប្អូននឹងឃើញដាមមកហើយអញ្ចឹងបច្ចៈថាឡានហ្នឹងគឺបើមិនក្លាប់គឺកាត់កន្លែងហ្នឹងហើយអញ្ចឹងរបៀបមើលឡានក្លាប់និងកាត់តហ្នឹងគឺស្រួលហេហែកតែបន្តិចមកដូចបលែនអីបលែនវាអត់មានកាវដូច 400X ដូច 330 ទេប៉ុន្តែរបៀបនៃការមើលវាខ្ញុំបញ្ជាក់ជូនថាបើបងប្អូនហែកមកបងប្អូនឃើញស្នាមសាមដោយសារតែអាកស៊ូនេះវារឹបនេះកស៊ូនេះវារឹបទៅពេលយើងដាក់វាចូលទៅអញ្ចឹងកស៊ូនឹងគឺវាខំអញ្ចឹងអាថ្នាំដែលគេបាញ់មកហ្នឹងបងប្អូនចង់ទុកមួយខែក៏ដោយទុកបងប្អូនដាក់អាកស៊ូនឹងចូលទៅវិញដឹងតែស្នាមហ្នឹងអត់ដូចថ្នាំ original ចេញពីរោងចក្រទេអញ្ចឹងឡានប៉ះសិនបងប្អូនហែកមកឃើញដានអញ្ចឹងបញ្ជាក់ថាឡានហ្នឹងគឺធ្វើហើយឡាននឹងកន្លែងធ្នឹមនឹងបើមិនក្លាប់គឺកាត់កន្លែងហ្នឹងអញ្ចឹងបងប្អូនកុំយកហើយបើ 400X 330 ពេលបងប្អូនហែកមកអត់ឃើញកាវខ្មៅហ្នឹងទេឡានហ្នឹងគឺធ្វើកន្លែងហ្នឹងហើយនេះបានជីវីអត់កាវហ្នឹងដោយសារតែគឺខាត់កន្លែងហ្នឹងអស់ទៅលេងទៅខាត់លៀងផងបាញ់ធ្នឹមហ្នឹងអញ្ចឹងគឺឡានហ្នឹងគឺអត់មានកាវហ្នឹងទេបើអត់មានកាវអញ្ចឹងទេពួក330ពួក 400X ហ្នឹងបញ្ជាក់ថាឡានហ្នឹងគឺមានបញ្ហាអញ្ចឹងបងប្អូនកុំយកបើមិនក្លាប់គឺកាត់តកន្លែងហ្នឹងពីព្រោះខ្ញុំអ្នកជួបផ្ទាល់ខ្ញុំអ្នកធ្វើផ្ទាល់ឡានខ្ញុំមួយគ្រឿងគឺក្លាប់ពេលដែលខ្ញុំអត់តន់ចេះអូខេ330មួយគ្រឿងខ្ញុំខាត់អស់10000ដុល្លារនោះបងប្អូនអញ្ចឹងមានតិចណាស់បងប្អូនគិតទៅមិនដឹងថាលក់ឡានប្រមាណគ្រឿងមិនបានរួចខ្លួនឡានហ្នឹងមួយគ្រឿងទេអញ្ចឹងអាហ្នឹងគឺដោយសារតែខ្ញុំអត់មានគ្រូមានតែចេះអត់គ្រូបែរណាបងប្អូនណាទៅតែគ្រាន់ថាវារឹងមាំខ្ញុំយកឧបសគ្គខ្ញុំយកបញ្ហាមកធ្វើជាគ្រូខ្ញុំប៉ុន្តែគ្រាន់ថាបងប្អូនគឺបញ្ហាផ្លូវចិត្តផងហើយខាត់ថាវិការផងពេលវេលាផងអញ្ចឹងដូចខ្ញុំបាននិយាយជាមួយកូនសិស្សខ្ញុំម្នាក់អញ្ចឹងដោយសារគាត់ទេមកដំបងចង់រៀនតែរៀងរញ៉េរញ៉ៃតែឥឡូវខ្លាចជាសិស្សសំណប់បើគាត់លឺហើយអញ្ចឹងផេះជាគាត់សើចហើយមានខ្ញុំប្រៀបគាត់ដំបងមិនដឹងថាអាយុប៉ុន្មានទេខ្ញុំនៅតែហៅបងទាំងអស់ហ្នឹងអញ្ចឹងខ្ញុំថាបើបងអត់ចង់អស់លុយអត់ចង់ខាត់ពេលវេលាមករៀនជាមួយខ្ញុំទេបងឯងចាប់ផ្ដើមទិញឡានលក់ទៅហើយនៅពេលដែលទិញឡានច្រេះប៉ះមួយគ្រឿងបងនឹងចេះហើយប៉ុន្តែប
ះមួយគ្រឿងចេះហ្នឹងបងនឹងអស់លុយច្រើនមួយទៀតបងទិញប៉ះឡានក្លាប់មួយគ្រឿងថ្ងៃក្រោយបងនឹងដឹងឡានក្លាប់មើលមកចេះអញ្ចឹងគឺយកបញ្ហាមកធ្វើជាគ្រូប៉ុន្តែយកបញ្ហាមកធ្វើជាគ្រូបញ្ជាក់ជូនពុកម៉ែបងថាខាតថវិកាច្រើនណាហើយទឹកចិត្តហ្នឹងគឺមានតែពេលខ្លះចង់ឈួតដែរបងប្អូនឡានជាប់ចូលមួយឆ្នាំបងប្អូនគិតទៅបន់តម្រំវាចេញលក់វាចេញគឺខាតអស់10000ហើយអញ្ចឹងគឺអត់ស្រួលទេអញ្ចឹងមានតែអ្នកដែលចេះអត់គ្រូគឺមានតែខាតលុយខាតពេលវេលាណាអញ្ចឹងខ្ញុំនិយាយនេះអត់មានគោលម្ដងថាបងប្អូនត្រូវមករៀនមួយខ្ញុំទេព្រោះខ្ញុំអត់ចង់ទទួលផងហ្នឹងទៅទទួលតាមឧបនិស្ស័យទៀតអ្នកដែលមានឧបនិស្ស័យមិនអាចខ្លាចទៅជាគុណសិស្សខ្ញុំបានក្នុងការរៀនឡាននេះពីព្រោះលុយប្រហែល100ហ្នឹងបងប្អូនខ្ញុំលក់ឡាននៅមួយគ្រឿងគឺបានហើយអញ្ចឹងខ្ញុំមិនចង់ទទួលសិស្សមកជួបគាត់ណែនាំគាត់បញ្យលគាត់ដប់គាត់ដើរមើលឡានមិនតិចណាបងប្អូនហើយអញ្ចឹងខ្ញុំទុកពេលវេលាហ្នឹងខ្ញុំមកទិញឡានខ្ញុំលក់ឡានខ្ញុំរកបានច្រើនជាងហ្នឹងណាប៉ុន្តែដោយសារតែបេះដូងខ្ញុំជាគ្រូបង្រៀនអញ្ចឹងហើយខ្ញុំនៅតែទទួលហើយខ្ញុំជំរាបហើយធប់ជំរាបថាខ្ញុំស្រាប់ទៅខ្ញុំអត់អោបចំណេះដឹងនឹងទៅជាមួយទេអញ្ចឹងគឺខ្ញុំនឹងផ្ញើនៅក្នុងដួងចិត្តពុកម៉ែបងប្អូនហើយជាមួយកូនសិស្សរបស់ខ្ញុំប្រមាណអ្នកដែលខ្ញុំទទួលនឹងឥឡូវទទួលបាន3អ្នកតែស្អែកនេះប្រហែលជាខ្ញុំនឹងណាត់ជួបពួកគាត់នឹងជាដើម្បីបង្រៀនគាត់បន្ថែមទៀតហើយអូខេអរគុណច្រើនណាសម្រាប់ការតាមដានវីដេអូខ្លីរបស់ខ្ញុំនេះកុំភ្លេចជួយចុច like និង subscribe channel YouTube របស់ខ្ញុំផងឈ្មោះថាខាន់ជំនឿ officer អរគុណនឹងគ្រប់លីពុកម៉ែបងប្អូនបងប្អូនទាំងអស់គ្នាអរគុណច្រើនមកជម្រាបលាបាទ